ពេលដែលឃើញក្រុមគ្រួសាររបស់គេមានសេចក្តីសុខមានសុភមង្គលខ្ញុំពិចារណាដល់ក្រុមគ្រួសាររបស់ខ្ញុំគួរអនាគតកូនរបស់ខ្ញុំខ្ញុំហើយ
ពីកូនវេទនាខ្លាំងពេកបានជាកូនស៊ូពុកថាកូនឯងជាកូនរបស់ពុករឿងក៏មិនមែនព្រោះខ្ញុំខ្លាចម៉ែស្ដាប់ពុកណាកូនកូនឯងគឺជាកូនដ៏ល្អរបស់ពុកគឺជាកូនបង្កើតរបស់ពុកកូនឯងអត់ចង្រៃទេកូនឯងឃើញទេរាល់ថ្ងៃឪពុកហូចញើសហូចឈាមដោយសារអ្វីដោយសារតែការប្រឹងប្រែងបាក់បីជីវិតកូនទាំងបី ដោយពុកបានប្រាប់ពីខាងដើមចឹងណាកូនណាបកាធ្វើមិនទៅតើម៉េចគាត់អណិតខ្ញុំខ្ញុំអត់ណាបកាឲ្យរងងាយមិនអីទេណាកូនឥឡូវចាប់ពីថ្ងៃនេះតទៅបើសិនជាពុកធ្វើដំណើរទៅណាមកណា ពុកនឹងយកកូនឯងទៅជាមួយពុកអត់ទុកឲ្យគេធ្វើបាបទេណាកូនខ្ញុំទៅជាមួយពុកបាទខ្ញុំលែងហ៊ានទៅជាមួយម៉ែណាកូនបិទមែនហើយកូនឯងឈប់សួរពុកថាកូនឯងជាកូនរបស់ពុកឬក៏មិនមែនតទៅទៀតណាកូនណាបាត់ឲ្យបាច់មិនបាច់ឲ្យពុកលឺទេចាំបងទៅផ្ទះវិញជាមួយពុក ត្រីសំណប់ចាត់